này dân set 23 ចឹង room temperature វា 28 ពេលយើងចង់ឲ្យ set temperature នឹងវាជាប់រហូតដល់យើង set ប្រហែល 18 ចឹងវា load 18 រហូតយើងចុចអក្សរ M ហើយនឹងសញ្ញាព្រួយចុចក្រោមនេះមួយនេះហើយមួយនេះចុចតាណាគ្នាជាប់ទៅបន្ទាប់មកវា load S ហើយមានដូចអក្សរ T ហ្នឹងឥឡូវជាប់ហើយពេលអញ្ចឹងជាប់យើងចង់ set ប៉ុន្មានក៏បានដែរ set 16 អញ្ចឹងក៏វា load នៅ 16 រហូតអត់មាន load ទៅ 28 វិញ